កៃដេកមិននាំមកជួយទស្សនាដោយបាទ The Beatles អឺកាបាកាស៊ូហ្គាស៊ីមានជាស្គម 100% តែអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់ម្ចាស់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់តែម្ចាស់សត្រីចាំមានសក្តីសក្តីម្ចាស់សត្រីប្រើគ្រីមឌីអូគឺបងឈុតហើយគឺប្រូតឯងដែលធ្វើបងឈុតបងប្រាប់មកហើយណាបើឯងមិនបំពេញតាមលក្ខខណ្ឌរបស់យើងទេយើងនឹងសម្លាប់ប្រពន្ធឯងចោលភ្លាមកុំកុំបងដូនខ្ញុំសុំបងណាបងកុំធ្វើបាបនាងអសោះភារះនាងមិនដឹងអីទេឯងគិតមើលតើប្រពន្ធជាទីស្រឡាញ់របស់ឯងគឺពឹងលើការសម្រេចចិត្តរបស់ឯងហើយមិសេគឺមានកុំម្នាក់ទៀតដែលគ្មានតន់ដឹងអីតែបើស្លាប់គឺស្លាប់ដោយសារឯងហើយវិញភារះមានផ្ទៃពោះហើយបងកុំធ្វើបាបនាងអសោះណាខ្ញុំសុំវបងដនបងចង់បានអ្វីបងប្រាប់ខ្ញុំមកចុះគឺបងចង់បានទ្រព្យសម្បត្តិទាំងអស់ឯងត្រឹមទីទ្រព្យឲ្យបងទេបើមិនដូច្នេះទេកូននិងប្រពន្ធឯងនឹងស្លាប់ភ្លាមតែបើឯងព្រមពួកគេនឹងរស់អូខេមិនអីទេអូខេខ្ញុំព្រមតែបងកុំធ្វើបាបភារះអសោះណាបើបងហ៊ានប៉ះពាល់ភារះណាខ្ញុំមិនលើកលែងបងទេបងបងកុំជឿបងវ៉ាន់ឌីតែឯងកុំអោយប៉ូលីសដឹងអសោះណាឬអោយនរណាដឹងអសោះបើបែកកាសនោះឯងចាំចូលសាកសពប្រពន្ធឯងទៅបាទមិនអីទេបងដនមិនអីទេណាគឺខ្ញុំមិនផ្ដឹងប៉ូលីសអ្វីទេប៉ុន្តែបងកុំធ្វើបាបភារះអសោះណាភារះតើបងអាចទ្រាប់គេទាំងអស់ហើយក៏គេនៅតែសម្លាប់បងដែរបងកុំឲ្យគេអសោះណាបងកុំមកអីបងកុំមកណាស់ហៀបភារះអាឡូអាឡូបងដនអាឡូនឹងឯងស្មោះណាស់អូនេះស្មោះនឹងពីខាងណាមែនទេសុំចិត្តការពីវាមកនេះទេស្អែកវាពីវាមកជុំគ្នានោះយើងនឹងបង្កើតដំណោះរបស់នាងហើយគឺឲ្យវាស្លាប់ទៅជាមួយនាងយល់ទេនោះទេអាឡេបាល់បងនិយាយមកស្រួលណាបាល់ប្រហែលនោះហើយនឹងមិនខានបាល់បងជាដូចជាមិនដឹងកម្មពុទ្ធទេប៉ុន្តែ
្រោះថ្នាក់អ្វីកើតឡើងឲ្យសោះណាហើយបើអញ្ចឹងយើងត្រូវប្រគល់ទ្រព្យសម្បត្តិឲ្យគេហើយមែនទេឲ្យមិនបានទេព្រោះទ្រព្យនេះជាគេដំណើររបស់ពុកឯងមិនអាចឲ្យទៅគេបានទេអើយចេះតែថាឲ្យសិនទៅពេលពលិចាប់គេបានហើយចាំគិតទៀតត្រាហើយលោកតាដើម្បីសុវត្ថិភាពភារាខ្ញុំត្រូវទៅលេងបងតាឯងគឺជាអ្នកមានសិទ្ធិទទួលទ្រព្យសម្បត្តិនេះដើម្បីទទួលសិទ្ធិពីទ្រព្យសម្បត្តិនេះគឺត្រូវតែមានការទទួលស្គាល់ពីម្ចាស់ភាគហ៊ុនបើចឹងគាត់មិនអាចមានសិទ្ធិបែបនេះទេបើចឹងណាយើងរត់ទូបណ្ដាទីសិនទៅប៉ុន្តែអ្វីដែលពិបាកនោះគឺបងដនមិនឲ្យខ្ញុំដឹងបលិសទេណាចុះឯងឈប់ទេហ៎ដែលប្រាប់គេនោះមែនហើយលោកតាគឺខ្ញុំទៅតែម្នាក់ឯងប៉ុន្តែសូមលោកតានឹងលាយនាំពលិសទៅផងណាគឺមានតែវិធីនេះទេប៉ុន្តែយ៉ាងណាសូមកុំឲ្យម៉ាក់ដឹងឲ្យសោះណាបើសិនជាម៉ាក់គាត់ដឹងគាត់ច្បាស់ជាពិបាកចិត្តហើយបើអញ្ចឹងមិនអីទេចៅធ្វើតាមនឹងចុះណាបងដនភារានេះណាចាំនាំខ្ញុំទៅឯងចូលមកក្នុងសំឡាញ់យើងហើយលោកកៃពួកឯងនឹងបានងប់ជាមួយគ្នាហើយគ្រប់សម្បត្តិទាំងអស់នោះនឹងត្រេបបានមកលើយើងតែម្នាក់ឯងជាមិនខាន់ទេ